ព្រះបាទសូរ្យាវរ្ម័នទី2 1១១៣ដល់ 1១១៤ឆ្នាំនិងការកសាងប្រាសាទអង្គវត្តព្រះរាជវង្សមហេធរៈបុរៈនិងរាជការព្រះបាទសូរ្យាវរ្ម័នទី2ព្រះរាជវង្សថ្មីដែលបានគ្រងរាជសម្បត្តិនៅប្រទេសកម្ពុជាហើយដែលមានក្សត្របន្តមានព្រះនាមថាព្រះបាទសូរ្យាវរ្ម័នទី2គឺបានបង្កើតឡើងដោយក្សត្រមួយអង្គ ដែលមានប្រភពកើតចេញពីអាណាចក្រមួយចំណោមហានគរនៅតំបន់ដីខ្ពស់នៃស្ទឹងមូនជិតក្រុងភីម៉ៃដែលជាសាបកពីអម្បូរនៃពុយខ្មែរសត្វនេះគឺមានព្រះនាមថាហិនយៈវរ្ម័នដែលជាស្ដេចនៃអាណាចក្រមហិន្ទរៈបុរៈព្រះអគ្គមហេសីរបស់ព្រះអង្គព្រះនាមហិន្ទយៈលក្ស្មីបានផ្ដល់បុត្រា3អង្គថ្វាយព្រះអង្គគឺព្រះរាជបុត្រទី2នៃក្សត្រនេះហើយ បះបោប្រកាសព្រះអង្គជាស្ដេចក្នុងព្រះនាមថាព្រះបាទជ័យវរ្ម័នទី6នៅក្នុងតំបន់ឧដោទិសនៃព្រះរាជាណាចក្រព្រះរាជាអង្គនេះបានត្រូវព្រាហ្មណ៍ឌីវកៈរៈបណ្ឌិតៈដែលជាព្រះបរោហិតព្រះបាទហរវរ្ម័នទី3អភិសេកឲ្យឡើងគ្រងរាជ្យព្រះមហាក្សត្រសរុបច្បាប់ដោយនៅគ្រងរាជ្យសម្បត្តិនៅព្រះរាជធានីអង្គរត្រូវចុះទីបង្គត ក្រោយបន្តិចមកហើយក្សត្រដែរទទួលព្រះរាជសម្បត្តិបន្តព្រះនាមថានរីបតិន្ទ្រវរ្ម័នដែលព្រះបាទជ័យវរ្ម័នទី6ប្រយុទ្ធតតាំងរហូតដល់ព្រះអង្គទទួលព្រះទីបង្គត់នាឆ្នាំ1107ដោយហេតុព្រះអង្គគ្មានព្រះរាជបុត្រព្រះរាជបល្ល័ង្កក៏បានធ្លាក់ទៅលើព្រះអនុជពៅតែក្សត្រអង្គនេះបានចូលទីបង្គត់ក្រោយនោះបន្តិច ហើយព្រាហ្មណ៍ប្រោហិតឌីវកៈបណ្ឌិតៈក៏ទៅផ្សឹកព្រះចេស្ដាបងអស់ដែលនៅក្នុងប្រភ្នួរយកមកអភិសេកឡើងក្រោងរាជបន្តទៀតព្រះរាជាអង្គនេះទ្រង់យកព្រះរាជនាមថាដារ៉ានិន្ទ្រវរ្ម័នទី1 1107ដល់ 1107សិលាចារឹកមួយនិយាយបកស្រាយព្រឹត្តិការណ៍នេះដូចតទៅ ដោយសារគ្មានបំណងចង់ឡើងក្រុងរាជទាស់តែសោះព្រះអង្គដោយមានប្រតិករណាដល់ប្រជានុរាស្ត្រនិងដោយប្រជានុរាស្ត្រអង្វរខ្លាំងពេកក៏បានសម្រេចប្រតិទទួលរាជសម្បត្តិនៅពេលដែលព្រះអនុជពៅទ្រង់និវត្តទៅកាន់សូគីព្រះអង្គបានគ្រប់គ្រងប្រទេសជាតិដោយស្មារតីប្រុងប្រយ័ត្នជាទីបំផុតក្រោយមកព្រាហ្មណ៍ប្រោហិតបានងាករេចេញពីព្រះអង្គ ហើយព្រះអង្គបានត្រូវចៅក្មួយព្រះនាមព្រះបាទសូរ្យាវរ្ម័នទី2ទម្លាក់រាជក្រោយពីក្សត្រថ្មីនេះបានបង្ក្រាបព្រះរាជាស្របច្បាប់នៅអង្គរព្រះនាមនរីបតិន្ទ្រវរ្ម័នរួចជាស្រេចហើយព្រះបរោហិតក៏បានសម្រួលស្ថានការណ៍ហើយបានរៀបចំអភិសេកក្សត្រថ្មីឲ្យឡើងគ្រងរាជ្យនៅឆ្នាំ1113 ព្រះអង្គបានកន្ត្រាក់យកព្រះរាជសម្បត្តិដោយបង្រួបបង្រួមព្រះរាជាណាចក្រ2ក្រោយពីការប្រយុទ្ធអរិយៈពេលពេញមួយថ្ងៃព្រះបាទស្រីដារានិទ្រវរ្ម័នបានត្រូវព្រះបាទសូរ្យវរ្ម័នដណ្ដើមយកព្រះរាជសិទ្ធិដែលគ្មានអ្នកណាការពារទាស់តែសោះទុកចោលលើព្រះធរណីនៅសមុទ្រតបរបស់ព្រះអង្គព្រះអង្គទ្រង់បើកការប្រយុទ្ធដ៏សាហាវ ជាមួយនឹងគូសត្រូវរបស់ព្រះអង្គព្រះអង្គបានលោតទៅទុំលើក្បាលដំរីរបស់ព្រះរាជាសត្រូវហើយសម្លាប់ព្រះរាជាសត្រូវប្រៀបដូចជាគ្រុឌដែលទទះស្លាប់នៅលើខ្នងភ្នំដើម្បីចឹកសម្លាប់ពស់ព្រះបាទសូរ្យវរ្ម័នទី2គឺជាព្រះរាជបុត្រនៃព្រះនាងនិន្ទ្រលក្ស្មីដែលត្រូវជាចៅព្រះបាទហិន្យវរ្ម័ន និងព្រះនាងហនិយៈលក្ស្មីព្រះបិតារបស់ព្រះអង្គព្រះនាមក្សិន្ទិន្ទ្រទតយៈដែលជាបុត្រព្រះបាទហនិយៈវរ្ម័ននិងក្សត្រីផ្សេងមួយទៀតព្រះអង្គជាក្សត្រប្រកបដោយការលោភលន់តាំងតែព្រះអង្គស្ថិតនៅក្នុងយុវភាពម្ល៉េះការព្រះអង្គនៅក្នុងព្រះយុវវ័យនៅឡើយនៅពេលចប់វគ្គសិក្សាហើយ ព្រះអង្គមានបំណងចង់ឲ្យព្រះរាជវង្សព្រះអង្គក្លាយទៅជាព្រះរាជវង្ស